អន្តរជាតិទីក្រុំយើងក៏លើកតាមើលពីស្ថានភាពវិបត្តិ COVID-19 នៅក្នុងប្រទេសវៀតណាមជាបន្តដោយនៅថ្ងៃច័ន្ទទី25ខែមេសាឆ្នាំ2022กระทรวงសុខាភិបាលវៀតណាមបានបន្តរាយការណ៍ពីការរកឃើញករណីឆ្លង COVID-19 ថ្មីៗចំនួនជាង7,400ករណីនិងអ្នកជំងឺ8នាក់បានបាត់បង់ជីវិតនៅក្នុងរយៈពេល24ម៉ោងចុងក្រោយដូចនេះសូមបញ្ជាក់ថាទួលេខនេះគឺត្រូវបានចេញផ្សាយដោយទីភ្នាក់ងារសារជំងឺរាតត្បាត Vietnam News ក្រសួងសុខាភិបាលវៀតណាមនៅថ្ងៃច័ន្ទបានប្រកាសរកឃើញករណីឆ្លងថ្មីថ្មីនៃជំងឺកូវីដ -19 ចំនួន7417ករណីបានថែមទៀតក្នុងរយៈពេល24ម៉ោងចុងក្រោយនេះនេះបាទតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Vietnam News នៅយប់ថ្ងៃទី25ខែមេសាឆ្នាំ2022រដ្ឋធានីហានូយដើលបច្ចុប្បន្នជាចំណុចក្តាល់ក្នុងការពទុះរីករាលដាលជំងឺនេះបានរាប់រងសម្រាប់ករណីឆ្លងថ្មីថ្ងៃច័ន្ទចំនួន900 81ករណីចំណែកខេត្តដែលមានករណីឆ្លងច្រើនដែរនោះគឺរួមមានដោយជាខេត្តវូថូមានចំនួន493ករណីនិងខេត្តខ្វាំងនិង411ករណីក្នុងរបាយការណ៍ថ្ងៃច័ន្ទกระทรวงសុខាភិបាលវៀតណាមក៏បានប្រកាសពីករណីអ្នកស្លាប់ថ្មីដែលសារជំងឺ Covid-19 ចំនួន9អ្នកបន្តតាមទៀតផងដែរសរុបមកវិញកត្រឹមថ្ងៃទី25ខែមេសាឆ្នាំ2022វៀតណាមមានករណីឆ្លង Covid-19 សរុបនៅទូទាំងប្រទេសចំនួន10លាន5 សរុប71,772នាក់ក្នុងនោះអ្នកជំងឺជាសះស្បើយចំនួន9,2560នាក់ចំណែកអ្នកស្លាប់សរុបនៅត្រឹមចំនួន4,321នាក់កម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជញ្ជូនលិខិតអាហារ